បងសង្គ្រប់នឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនដែលនិយមតាមដាននៅឆ្នេរគីថាខ្មែរបុរាណបាទថ្នាក់ប្រជាឆ្នេរគីថាខ្មែរបុរាណបានបំរំយកគីថាស្នែមលូវត្តមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីឬក៏នៅក្រៅប្រទេសក្តីក៏អាចសរសើរសូត្រនៅមុនគីថាស្នែមលូវនេះបានដែរណាពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់មានស្នែលបាទពុកម៉ែបងប្អូនបាទចង់មានស្នែលគេចូលចិត្តអនុសរឡើងច្រើនសូមពុកម៉ែបងប្
្ញុំនឹងប្រាប់ពីរបៀបប្រើប្រាស់អញ្ចឹងណាពុកម៉ែបងប្អូនបាទហើយសង្ឃឹមទៅពុកម៉ែបងប្អូននឹងយល់ទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទចាមុនគិថានេះស្នែចាមុនគិថាស្នែនេះបាទនឹងស្លឹកម្លូមុននឹងចូលនិយាយចរចាជាមួយនរណាម្នាក់ដើម្បីឲ្យគេទន់ចិត្តបាទពុកម៉ែបងប្អូននឹងចូលចិត្តអនុស្រឡាញ់យើងជាច្រើនបាទនឹងជួយចិត្តស្រឡាញ់យើងណាពុកម៉ែបងប្អូនបាទគឺយើងសោកបាទហើយរបៀបប្រាប់ប្រាស់វិញខ្ញុំប្រាប់ពុកម៉ែបងប្អូនឲ្យចង់ទៅបាទហើយចាំស្ដាប់ពីរបៀបប្រាប់ប្រាស់ហើយចាំចូលទៅក្នុងគីថាសោតរបស់យើងណាពុកម៉ែបងប្អូនបាទរបៀបប្រាប់ប្រាស់បាទយើងដាក់ស្លឹកម្លូមួយមួយស្លឹកឬក៏ពីរស្លឹកបានណាពុកម៉ែបងប្អូនបាទយើងចូលទំពីបាទទំពីស្លឹកម្លូរបស់យើងណាអត់ចេះហូបម្លូអត់ចេះហូបម្លូឬពិបាកបន្តិចណាពុកម៉ែបងប្អូនបាទយើងសោតបដៅយើងទំពីម្លូម្ដងពុកម៉ែបងប្អូនបាទទៅពីម្លូបដើយើងទៅយើងសូត្រនៅគិតថាបដើទៅពីបដើទៅពីសូត្រហ្នឹងទៅបាទហើយលេបខ្លះអត់ខ្លះហ្នឹងទៅបងប្អូនបងប្អូនអត់ចេះលេបឬក៏អត់នេះបងប្អូនខ្ជាក់ចេញទៅបងប្អូនបាច់លេបចូលក្នុងពោះទេបើមិនជាបងប្អូនណាចេះម្លូហ្នឹងបាទគឺយើងសូត្របដើយើងទៅពីបដើសូត្របដើទៅពីបដើអញ្ចឹងណាហើយយើងលេបលេបចូលក្នុងពោះហើយបើមិនបងប្អូនអត់ចេះលេបបងប្អូនខ្ជាក់ចេញក៏បានដែរបាទយើងចាជាមួយនឹងសុកម្លូហ្នឹងហើយទៅហើយយើងទៅពីផងសូត្រពីសូត្រពីសូត្រហ្នឹងទៅហើយលេបក្បាលអត់ក្បាលទេណាស្គនតពងបងប្អូនយល់ណាហើយធ្វើចឹងហើយគឺយើងចូលនិយាយជាមួយចរចាជាមួយនរណាម្នាក់នឹងដើម្បីគេទុនចិត្តអនុស្សរឡាញ់ជាច្រើនបាទគឺគេថាស្នែមលូនេះគឺពូកែស